ហើយយើងបន្តលំហាត់ D មួយទៀតលំហាត់ D នេះស្តៀងលំហាត់មុនមុនដែរណាតម្រងអត់អាចដែរទេឲ្យបងប្អូនរៀនស្ទាត់បន្តិចហើយយកដកមួយចំនួនចូលលោកគ្រូទៅសេឲ្យមើលតិចចុះយកដកមួយទៅចំនួនកន្លែងទីតាំង x ទាំងអស់អញ្ចឹងអានេះបានដក1ការ៉េដក3គុណនឹងដក1ដក5យើងទូទាត់ទៅដក1ការ៉េចេញ1 1គុណ2បាន2ហើយដក1គុណដកនេះដកគុណដកនេះចេញបូក3គុណ1 3បូក3ហើយដក5អញ្ចឹងលើ0ដែរក្រោមយកដក1ចំនួនចូលដែរដក1ការ៉េ4គុណនឹងដក1បូក3ទូទាត់ទៅឃើញអានេះបាន1ដក4បូក3អញ្ចឹងឃើញថា0ក្រោមក៏0លើក៏0អញ្ចឹងរៀងវា0លើ0បាទរៀង0លើ0អញ្ចឹងរៀង0លើ0ទៀតដែររៀង0លើ0កាលណា x កាត់ចិត្តដក1អញ្ចឹងកត្តាដែលធ្វើឲ្យ0គឺ x បូក1បាទនេះជាអ្វីដែលយើងត្រូវរកភាគយកនិងភាគបែងរកឃើញអាហ្នឹងដើម្បីសម្រួលវាចោល OK អញ្ចឹងយើងឃើញថាភាគយកភាគបែងយើងសន្សំនៅក្រេទី2ដូចគ្នាដូចលំហាត់ C មិញនេះធ្វើការកណនីដោយខ្លីតាមលំហាត់ C មិញមកយើងបាន limit យើងទៅជាអញ្ចេះដឹងថាមានណាកតា x បូក1ក្រុមក៏មានដែរ x បូក1អញ្ចឹងផលវានេះផលផលផលវានៅក្រេទី1លោកពយល់នៅលំហាត់ C ហ្នឹងនៅក្រេទី1មាន2តួអញ្ចឹងធ្វើការរកអីមកនេះតួមុខគេនៃផលយកតួមុខគេនៃនេះ 2x ការ៉េចែកជាមួយនឹង x អញ្ចឹងបាន 2x ហើយតួក្រោយនេះដក5ចែកនឹងបូក1ស្មើដក5ខាងក្រោមដូចគ្នា x ការ៉េចែក x បាន x បូក3ចែកបូក1បាន3បាទឃើញថាយើងរកឃើញកតា x បូក1ប៉ុន្តែនេះបងប្អូនបើអត់សូវនេះទេមិនទុកចិត្តទេគុណពលាពលាដាក់ឲ្យគុណពលាទៅឃើញលទ្ធផលដូចខាងលើហ្នឹងត្រូវហើយបាទត្រូវពេលសម្រួលកតាដែលធ្វើឲ្យ0គឺ x បូក1សម្រួលទៅខាងលើនៅសល់ 2x ដក5ក្រោមនៅសល់ x បូក3អញ្ចឹងគុណចំនួនដក1ចូលម្ដងទៀតនេះដក1បាទអញ្ចឹងបាន2គុណនឹងដក1ដក5ចែកដក1បូក3ហើយសំទៅមុខអញ្ចឹងនេះបានដក2ដក5ដក7ហើយដក1បូក3បាន2អញ្ចឹងស្មើនឹងដក7លើ2ចម្លើយវា។